អញ្ចឹងបន្ទាប់ពីយើងបានស្ដាប់បុនលេងសៀកមេកម៉ាញឥឡូវយើងចូលមកស្ដាប់បុគ្គលម្នាក់ទៀតដែលសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាគាត់ឆ្លងកាត់ច្រើនណាស់គាត់ជាគេហៅថា OG OG នឹង old school មិន old gang ទេណាហើយបើនិយាយពី OG ហ្នឹងគឺគាត់មាន tagline មួយដែលគាត់ហៅនៅលើ channel គាត់គឺ B gang ហើយ intro គាត់គឺ unique មែនតើគាត់ជាបុគ្គលម្នាក់ដែលឆ្លងកាត់ខ្សែជីវិតច្រើនដែលអ្នកទូទៅដែលតាមដានគាត់បានស្គាល់អ្នកដែលអត់តាមដានគាត់ប្រហែលជាមិនដឹងទេប្រហែលជាមើលស្រាលថាបុគ្គលនេះទំតែចាប់ដើមទេតែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំដឹងអញ្ចឹងសូមអញ្ជើញ Raven ឡើងមកចែកម្លេចបទពិសោធន៍តាក់តងជាមួយនឹងប្រធានបទមួយដែលសំខាន់មែនតើនៅយកមៃក្រូហ្វូននោះប្រធានបទនេះខ្ញុំជឿជាក់ថាអ្នកដែលចង់ធ្វើ vlog អ្នកដែលស្រឡាញ់វិស័យ content creating អ្នកដែលចង់ចាប់ដើមការងារជា vlogger ត្រូវស្ដាប់ឲ្យច្បាស់ព្រោះថាគាត់គឺជាបុគ្គលម្នាក់ដែលយល់អានឹងខ្លាំងហើយខ្ញុំជឿជាក់ថាពេលដែលគាត់និយាយទៅខ្ញុំក៏អាចលួចពីគាត់បានច្រើនដែរប្រធានបទនឹងគឺមានចំណងជើងថា finding your audience បើប្រែខ្មែរវិញថាស្វែងរកប្រិយមិត្តរបស់អ្នកបាទអូខ្ញុំអង្គុយនឹកមួយថ្ងៃអា audience នឹងបកមកវិញខ្ញុំហៅនិយាយថាទស្សនិកជនឯណាអើប្រិយមិត្តពាក្យហ្នឹងបងប្រើដើម្បីកុំចង់ប្រើពីអង់គ្លេសណាចេះខ្ញុំចាំបាន Raven គាត់ទៅកម្មវិធីសម្ភាសមួយខ្ញុំពីរនាក់ណាគាត់និយាយមួយគាត់ថាធ្វើ vlog ធ្វើ content កុំឲ្យគេមករក content ផងយើងឲ្យគេមករកយើងអានេះបងលួចពាក្យអូនឯងតិចចុះតែឥឡូវជាមួយគាត់បកស្រាយមិនដែរបាទសំណាងល្អអូនបាទអរគុណបងអូមិនហ៊ានទទួលទេមិនហ៊ានទទួលទេបាទអញ្ចឹងសួស្តីអ្នកទាំងអស់គ្នាបាទទាំងអ្នកនៅក្នុង live ហើយក៏អ្នកនៅទីនេះផ្ទាល់បាទខ្ញុំបាទឈ្មោះរតនៈ AKA Raven Blaze បាទហើយក៏ What's up all my sexy beautiful blazer បាទអរគុណដែលបានចូលមកមើលអេអូខេហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំចង់និយាយពី topic មួយដែលយើងថាយើងស្វែងរកប្រិយមិត្តរបស់យើងបាទអឺនិយាយរួមមុននឹងយើងស្វែងរកប្រិយមិត្តគឺយើងត្រូវស្វែងរកខ្លួនឯងសិនតើយើងចូលចិត្តធ្វើអីគេបាទសុំទោសថ្ងៃនេះសក់ញ៉ៃញ៉ៃតិចហីអឺយើងចូលចិត្តធ្វើអីគេហ្នឹងហើយយើងស្រឡាញ់ពីអីគេទោះជាយើងធ្វើ vlog ឬមួយក៏យើងធ្វើ gaming ប៉ុន្តែយើងត្រូវមាន personality មួយខ្លួនឯងយើងត្រូវដឹងថាយើងខ្លួនឯងតើយើងចូលចិត្តអីគេបើមិនជាយើងដឹងអាហ្នឹងហើយបានយើងចូលទៅដល់ next step គឺយើងទៅរកប្រិមិត្ត find audience មកយើងដោយសារតែបើមិនជាយើងអត់ទាន់រកខ្លួនឯងឃើញក៏គេអត់ទាន់មើលយើងឃើញដែរដោយសារតែអ្នកនរគ្នាកុំគិតថាអ្នកមើលនៅតាមកញ្ចក់កុំព្យូទ័រកញ្ចក់ទូរស័ព្ទរងៃនៅម្ខាងទៀតហ្នឹងគាត់ចេះតែមើលយើងគាត់មិនមែនចេះតែមើលយើងទេមុននឹងគាត់ច្នៃពេលរបស់គាត់ដ៏មានតម្លៃថ្លៃថ្លាពីរយៈពេល10នាទី5 10នាទី20នាទីមកមើលយើងហ្នឹងគឺយល់គឺសម្រាប់ខ្ញុំពេលវេលាហ្នឹងគឺមានតម្លៃខ្លាំងអញ្ចឹងតម្រាំតែគាត់សម្រេចចិត្តថាយកពេលហ្នឹងយកមកមើលយើងគឺយល់បងទាំងខ្ញុំទាំងគេគឺមុននឹងយើងចូលចិត្តណាគេមួយគឺដោយតែយើងស្គាល់ម្នាក់ហ្នឹងយើងមានអារម្មណ៍ថាយើងមាន connection យើងមានណាមានតំណាក់តំណងមួយជាមួយម្នាក់ហ្នឹងវាប្លែកតែយល់តែតំណងហ្នឹងគឺតំណងទៅលើ connection លើ internet ទេប៉ុន្តែវាដូចយើងស្គាល់មនុស្សម្នាក់ហ្នឹងអញ្ចឹងដើម្បីឲ្យមានអាហ្នឹងយើងត្រូវទៅរកខ្លួនឯងឲ្យឃើញតើយើងចូលចិត្តអីយើងចង់និយាយពីអីយើងចង់បង្ហាញអ្វីទៅដល់អ្នកនៅមើលគ្រប់គ្នារាល់ថ្ងៃហ្នឹងអញ្ចឹងបើយើងស្រឡាញ់សិភៅយើងធ្វើ content ពីសិភៅយើងស្រឡាញ់ game យើងធ្វើ content ពី game มันបាច់ថាlet's play ក្រោយ vlog ក្រោយសូម្បីតែ vlog ក៏អ្នកនរអគ្នាអាចនិយាយពី game បានដែរព្រោះអី vlog គឺវាធំទលាយវាមានច្រើន type ហើយ vlog គឺវាមិនមែន based ទៅលើ content ដែលថាឈ្មោះ vlog ហ្នឹងទេគឺវា based ទៅលើចរិតរបស់យើង personality របស់យើងគេធ្វើ vlog គ្រប់គ្នាប៉ុន្តែហេតុអីបានគេខុសគ្នាដោយសារតែជីវិតមនុស្សម្នាក់ម្នាក់តែងតែខុសគ្នាហើយយើងត្រូវទៅរកកន្លែងណាមួយដែលធ្វើឲ្យគេចាប់អារម្មណ៍មកមើល vlog របស់យើងហេតុអីបាន vlogគេគ្រប់គ្នាគេមានដូចគ្នាហេតុអីគេមកមើលយើងយើងត្រូវរកអាហ្នឹងឲ្យឃើញបានគេមកមើលយើងអញ្ចឹងដូចខ្ញុំនិយាយដដែលៗអញ្ចឹងយើងធ្វើ vlog យើងចូលចិត្ត game ក៏យើងធ្វើ vlog បានណាយើងធ្វើ vlog និយាយពី game ទៅអូដើរចូលក្នុងហាង game ទៅមើលម៉ាស៊ីន game មើលអី game អីថ្មីថ្មីចេញយើង review តាម web តាមអីអញ្ចឹងទៅចូលចិត្តមើលរឿងយើងទៅមើលរឿងចូលចិត្តមើលសៀវភៅយើងធ្វើ vlog ចូលហាងសៀវភៅបានដូចគ្នាយល់រួមសំខាន់ឲ្យតែយើងចូលចិត្តអីយើងធ្វើហ្នឹងព្រោះអីពេលដែលយើងខំប្រឹងធ្វើតាម trend ដូចមេកាម៉ាញអីគាត់និយាយអញ្ចឹងគឺធ្វើឲ្យយើងអត់សុបាយចិត្តហើយអ្នកមើលគឺគាត់មើលធ្លុះអាហ្នឹងគឺគាត់មើលឃើញតែយើងអត់សុបាយនឹងអ្វីដែលយើងធ្វើផង
អ្នកមើលគាត់មើលមិនច្បាស់គាត់មើលមកដូចយើងពាក់មុខមួយពីលើអញ្ចឹងនៅក្នុងដែលឃើញអារូបមីមួយអាមុខខាងក្នុងយំអាមុខខាងក្រៅសើចឯងអាហ្នឹងដូចគ្នាអញ្ចឹងអឺបើសិនជាយើងធ្វើអញ្ចឹងគឺអ្នកមើលគាត់មើលធ្លុះដូចគ្នាអញ្ចឹងទោះជាអ្នកមកហ្នឹងក៏គាត់មកតែមកប្រើដែរព្រោះអីគាត់មកដំបូងគាត់ឃើញសុបាយដល់ពេលមើលយូរយូរគាត់ស្គាល់គាត់ឃើញអារម្មណ៍យើងពេកគាត់ទៅវិញឯងគាត់លែងនៅហ្នឹងឯងអញ្ចឹងគឺអាហ្នឹងឯងគឺជាចំណុចសំខាន់មួយសម្រាប់អឺខ្ញុំចង់ប្រាប់ជាធីបទៅ content creator ថ្មីថ្មីដែលគាត់ចង់ចាប់ផ្ដើមចង់ឬមួយក៏គាត់កំពុងតែធ្វើដែលគាត់អត់ទាន់រកផ្លូវឃើញហ្នឹងហើយអឺយ៉ាត្រូវរកខ្លួនឯងឲ្យឃើញសិនតើយើងចូលចិត្តអីយើងចង់បង្ហាញពីអ្វីយើងចង់ចែករំលែកអ្វីហើយបើនិយាយពីរឿងខ្ញុំវិញតម្រាំខ្ញុំរកខ្លួនឯងឃើញគឺខ្ញុំចំណាយពេលអស់រយៈ3ឆ្នាំដូចជា3ឆ្នាំ4ឆ្នាំមកបើរាប់ទៅគឺរាប់តាំងពីខ្ញុំធ្វើខមមឌីអឺតាំងពីជំនាន់ឆ្នាំប្រហែលនេះខ្ញុំផ្លេចជំនុំជំនាន់អឺសុនកានិកាបៃបេឌីគាត់តែម្ចេញមកដែរហ្នឹងខ្ញុំមានក្រុមមួយដែរឈ្មោះ Comedy Shot Winner កាលហ្នឹងខ្ញុំមានក្រុម5នាក់ខ្ញុំធ្វើជា Comedy ហ្នឹងហើយអឺពេលហ្នឹងសបាយដោយសារតែមានខ្ញុំមានមិត្តភ័ក្ដិហើយអ្វីដែលយើងធ្វើហ្នឹងយើងគ្រាន់តែធ្វើជាលក្ខណៈថាលេងលេង you know យើងធ្វើលេងហ្នឹងមើលខ្លួនឯងទេផុសទៅមិននឹកស្មានថាគេមើលទេដល់ពេលផុសទៅថ្ងៃទី1គេតែផុសហើយវីដេអូហ្នឹងគេមើលច្រើនហើយស្រាប់ទៅដល់សាលាវិញគេនាំអេគេនោះគ្នាឡើងដេកលយអាពេលហ្នឹងវីដេអូខ្ញុំធ្វើដេកចាំងាប់លើផ្លូវសុំទោសប្រើពាក្យនេះតិចអីអូអាពេលហ្នឹងចឹងមែនចាំមើលពូម៉ាក់យូរពេកដល់ពេលចាំយូរពេកឡើងដេកលើផ្លូវចឹងហ្មងព្រោះថាដល់ពេលចឹងទៅទៅដល់គេចេះតែប្រអាប់លេងអីចឹងទៅអេវីដេអូលយហ្នឹងវីដេអូលយអីចឹងដល់ពេលនាំគ្នាចឹងទៅពួកខ្ញុំចាប់ដើមមានអារម្មណ៍ហ៎មិនបាច់ដែរវ៉ៃគេមើលច្រើនណាស់នាំគ្នាធ្វើប៉ុន្តែធ្វើដំបូងអត់មានបានអីទេមិនថាគេមើលឬក៏មិនមើលបានលុយអីគឺអត់មានសង្ឃឹមអីទាំងអស់គ្រាន់តែយើងជាពូម៉ាក់មកក្រុមយើងចូលចិត្តធ្វើអីឈួតឈួតយើងធ្វើអាហ្នឹងទៅហើយអាហ្នឹងក៏ខ្ញុំទៅជាមួយអាហ្នឹងមកប្រើអញ្ចឹងអាហ្នឹងខ្ញុំអត់ទាន់មើលឃើញផ្លូវណាខ្ញុំចេះធ្វើសិនដល់ស្អាតតែឥឡូវហ្នឹងវាកំពុងសុបាយវាកំពុងតែជក់ធ្វើអាហ្នឹងអញ្ចឹងទៅហើយបន្ទាប់មកក៏អឺយល់ខ្ញុំតាណាខ្ញុំអត់ចេះអត់ចូលចិត្តថតរូបនិយាយទៅមុខយើងវាអត់សូវស៊ីកាមេរ៉ាថត100ប៉ុសអីមួយប៉ុសអីមិនបានផងអញ្ចឹងហត់ណាអញ្ចឹងបានខ្ញុំនឹកឃើញកណិតមួយដោយសារតែពេលខ្ញុំពេលហ្នឹងកាលនៅ comedy ហ្នឹងគឺភាគច្រើនគឺខ្ញុំជាអ្នក edit video ហើយដល់អញ្ចឹងទៅវាសល់ footage ច្រើនហើយអា footage ដែលយើងអាចដាក់ចូល video ហ្នឹងអា behind the scene ហ្នឹងវាមើលទៅវាគួរឲ្យអស់សំណើចអត់គួរអស់សំណើចជាងអា video ហ្នឹងទៀតវាអត់មានសាច់រឿងមែនប៉ុន្តែវាជាលក្ខណៈថា relationship ពិតណាយើងមើលមកអង្គុយសើចម្នាក់ឯងហ្មងអញ្ចឹងបានខ្ញុំនឹកឃើញថាអូអូខេបើគិតទៅបើខ្ញុំ documentary អា behind the scene នឹងទុកក៏ល្អដែរព្រោះអីយើងអត់សូវចូលចិត្តថតរូបដំបូងខ្ញុំចង់ថាចង់ថតទុកមើលខ្លួនឯងអញ្ចឹងទៅណាបើសិនជាមានឱកាសយើងផុសអីអញ្ចឹងទៅដល់តែដែរខ្ញុំធ្លាប់មើលឃើញគេធ្វើ vlog ធ្វើអីអញ្ចឹងដែរតែកាលហ្នឹងអត់ទាន់ដឹង vlog ស្អីគេឯងដឹងគេហៅ vlog អញ្ចឹង vlog ហ្នឹងគឺមានន័យថាពាក្យចេញពីពាក្យមកថា video vlog បាទ video vlog ហ្នឹងដូចតែ vlog ទៅសេះអញ្ចឹងគ្រាន់យើងធ្វើជា video ហ្នឹងហើយអញ្ចឹងដល់ណាប៉ះទេមែនហ្នឹងហើយខ្ញុំធ្វើ behind the scene ហ្នឹងហើយដល់ពេលខ្ញុំធ្វើ behind the scene ហ្នឹងទៅធ្វើទុកយូរយូរទៅថ្ងៃមួយក៏សម្រេចចិត្តថាផុសយើងផុសលេងហើយផុសដំបូងផុសលើ profile ឬអីចឹងទៅហើយបន្ទាប់មកបានបង្កើតជា page បង្កើតជា YouTube channel ផុសលេងចឹងទៅដល់សារតែម្នាក់ខ្ញុំអត់ចូលចិត្តថតរូបចឹងថត video យកតែម្ដងទៅបានគ្រប់ជ្រុងកន្លែងណាអត់ស្អាតកាត់ចោលតែណាអាចចូលភ្នែកអាហ្នឹងដាក់ចូលមុខមុននៃពេល edit រៀង smooth តិចចឹងទៅហ្នឹងហើយអូខេអញ្ចឹងបានអាហ្នឹងបានចាប់ដើមកកើតជា vlog ចេញមកហើយកកើតជា vlog ក៏ខ្ញុំអត់ទាន់ឃើញថា audience ខ្ញុំណាគេដែរខ្ញុំអត់ដឹងថាខ្ញុំធ្វើដើម្បីអីខ្ញុំធ្វើហ្នឹងគ្រាន់តែខ្ញុំស្រឡាញ់ខ្ញុំចង់ចែករំលែកអ្វីដែលខ្ញុំគិតថាវាសប្បាយហ្នឹងអញ្ចឹងបានខ្ញុំធ្វើអាហ្នឹងមកហើយបន្ទាប់មកបន្ទាប់ពីធ្វើអាហ្នឹងមកខ្ញុំចាប់ដើមបែកឆ្វេងទៅលេង game ម្ដងហ្នឹងលេងហ្គេមព្រោះតែថាខ្ញុំក៏ចូលចិត្តលេងហ្គេមដែរក៏ចាប់ផ្ដើមលេងហ្គេមចាប់ផ្ដើមលេងហ្គេមទៅបង្កើត channel មួយទៀតធ្វើហ្គេមផ្សេង vlog ផ្សេងចុះឡើងឈប់លេងអាហ្គេមនោះមកធ្វើ vlog វិញតែថាខ្ញុំទៅរំទៅខ្ញុំដើរលេងក្រៅដើរលេងក្រៅដើរលេងក្នុងប្រទេសយើងតែប៉ុន្តែទៅខេតទៅអីច្រើនដល់អញ្ចឹងទៅយើងធ្វើ vlog ធ្វើអីទុកច្រើនទៅក៏បង្កើត channel ហ្នឹងផុសអា vlog ផុសអាហ្គេមផងយូយូអាហ្គេមលេងធ្វើតែធ្វើ vlog សុទ្ធហ្មងធ្វើ vlog សុទ្ធយូទៅកាលហ្នឹងខ្ញុំអត់ទាន់ដឹងធ្វើអីដែររហូតដល់មក channel main channel ដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងបាទបានខ្ញុំចាប់ផ្ដើមលក្ខណៈexperiment ហ្នឹងថាយើងចាប់ផ្ដើមពិសោធន៍ហ្មងថាតើព្រោះអី
ខ្ញុំវាមូ channel ច្រើនពេកពេលហ្នឹងដូចជា2 channel ខ្ញុំមូចុះមូឡើងរហូតអញ្ចឹងទៅខ្ញុំមកដឹងថា channel នេះមនុស្សចូលចិត្តអី channel នេះមនុស្សចូលចិត្តអីឯងអញ្ចឹងដល់ពេលខ្ញុំគួបផ្សំ channel ហ្នឹងខ្ញុំប្រកាសថាខ្ញុំមកធ្វើតែមួយ channel គឺខ្ញុំបាត់ផ្លូវហ្មងខ្ញុំមកដឹងថាធ្វើអីគេចូលចិត្តទេខ្ញុំដឹងថា vlog ហ្នឹងមានអ្នកចូលចិត្តខ្លះហើយប៉ុន្តែ game ក៏មានអ្នកចូលចិត្តខ្លះដែរអញ្ចឹងពេលដែលខ្ញុំធ្វើអានេះគេសួររហនោះពេលដែលខ្ញុំធ្វើអានោះគេសួររហនេះអញ្ចឹងខ្ញុំក៏ធ្វើទាំងពីរដល់ពេលធ្វើទាំងពីរចាប់ដើមរៀងខ្ញុំវល់ហើយណាខ្ញុំវល់ហើយអត់ដឹងថាពេលណាគួរធ្វើ vlog អត់ដឹងថាពេលណាគួរធ្វើgame ឯងហើយធ្វើចោះធ្វើឡើងអាពីរហ្នឹងដូចអត់សូវបានផលក៏ចាប់ផ្ដើមទៅធ្វើជាលក្ខណៈreaction នៃយ៉ាងទៀតទៅយល់ចិត្តពិសោធន៍មើលរហូតខ្ញុំពួកដោយសារតែខ្ញុំចូលចិត្តអាន comment ពេលដែលខ្ញុំធ្វើហើយគឺខ្ញុំអាន comment តើតានៅអ្នកនៅ comment ខ្ញុំគាត់ចង់បានអីគឺគាត់ចង់ខ្ញុំធ្វើអីគឺខ្ញុំធ្វើអីទៅគាត់ចូលចិត្តហើយខ្ញុំក៏ចូលចិត្តដែរអាហ្នឹងគឺសំខាន់មែនតើបើខ្ញុំអត់ចូលចិត្តក៏ខ្ញុំអត់អាចធ្វើកើតដែរអាហ្នឹងបើគាត់អត់ចូលចិត្តទេធ្វើម៉េចគាត់អត់មើលយើងទៅដោយសារតែយើងអត់អាចបខំខ្លួនឯងធ្វើអ្វីដែលយើងអត់ចូលចិត្តបានណានេះខ្ចោលខ្លាំងមែនហ្នឹងហើយអញ្ចឹងសំខាន់មែនតើអាហ្នឹងគឺយើងត្រូវចូលចិត្តខ្លួនឯងអញ្ចឹងខ្ញុំ4ឆ្នាំបាទខ្ញុំរកឃើញខ្លួនឯងរហូតដល់ខ្ញុំចូលធ្វើការហើយខ្ញុំបាត់មករយៈយូរពីសល់មកប្រើអីគឺអត់ជោគជ័យហ្មងខ្ញុំចង់បោះបង់ចោលហីចង់បោះបង់ចោលអញ្ចឹងទៅខ្ញុំក៏ឈប់ធ្វើហ្មងខ្ញុំទៅធ្វើការដល់ពេលខ្ញុំទៅធ្វើការហើយមួយថ្ងៃទៅធ្វើឲ្យខ្ញុំកាន់តែស្អប់ខ្លួនឯងទៅស្អប់ខ្លួនឯងទៅសួរខ្លួនឯងថារាល់ថ្ងៃមកអង្គុយលើកៅអីហ្នឹងទៅអីមកអង្គុយលើអอฟហ្វិសហ្នឹងទៅអីត្រូវគេបជាត្រូវគឺខ្ញុំអត់សប្បាយចិត្តនឹងធ្វើការហ្នឹងហ្មងហើយខ្ញុំអង្គុយខ្ញុំបើកវីដេអូចាស់ខ្ញុំអង្គុយមើលសើចម្នាក់ឯងមើលខមមិនមើលអីចាស់អញ្ចឹងទៅមានអារម្មណ៍ថាសប្បាយចិត្តចង់បានពេលហ្នឹងមកវិញហើយខ្ញុំក៏សម្រេចចិត្តម្ដងទៀតថាខ្ញុំបោះបង់ខ្ញុំសម្រេចចិត្តមែនតើហើយបោះបង់ការងារចោលធ្វើឲ្យໄວដល់ខ្ញុំឆ្លាញ់ខ្ញុំសុខចិត្តមកធ្វើ YouTube ធ្វើដបងក៏អត់តន់សូវមាន traffic អីដែរព្រោះអីយើងបាត់ខ្លួនយូរមែនតើពេលហ្នឹងខ្ញុំចាក់ចេញទៅប្រហែលជាមួយឆ្នាំពេលហ្នឹងធ្វើបានមួយខែពីរវីដេអូអញ្ចឹងវីដេអូចេះខំប្រឹងធ្វើទៅដោយសារតែរវល់ការងារពេកដល់អញ្ចឹងទៅបានខ្ញុំមកធ្វើវិញអត់បានលទ្ធផលទេចង់បាក់ទឹកចិត្តដែរប៉ុន្តែធ្វើមិនធម្មតាមនុស្សដើរតត់ខ្យល់និយាយទៅគឺអត់មានលុយចាយអត់មានបាយស៊ីពូម៉ាក់ហៅទៅណាក៏ចេញអត់កើតដោយសារអត់លុយអត់ហ៊ានចេញខ្វះគេដល់អញ្ចឹងទៅគិតតែនៅផ្ទះធ្វើវីដេអូធ្វើយូរទៅឡើងគាំងហ៎មនុស្សថាដល់ពេលយើងអត់សុខចិត្តណាដោយសារតែយើងចេញមកយើង expect ខ្ញុំខុសហ្នឹងគឺខ្ញុំ expect ដោយសារតែខ្ញុំគិតថាខ្ញុំមកវិញហ្នឹងគឺវាមាន view មានអ្នកមើលមានអ្នកចាំមើលខ្ញុំដោយសារតែខ្ញុំធ្វើពីមុនយូរហើយខ្ញុំមានឈ្មោះហើយប៉ុន្តែអត់អញ្ចឹងទេ social media គឺលឿនណាស់បើសិនជាយើងចង់និយាយថាបើយើងអត់មានអត្តសញ្ញាណខ្លួនឯងទៀតតែបាត់ទៅគឺបាត់សូន្យឆឹងហ្មងបើសិនជាមានអត្តសញ្ញាណមិនក៏មកវិញមានតិចគាត់ចាំមើលយើងដែរអញ្ចឹងបានអាហ្នឹងសំខាន់អញ្ចឹងបានពេលខ្ញុំមកហ្នឹងខ្ញុំបដិញ្ញាចិត្តថាធ្វើទោះជាលំបាកយ៉ាងម៉េចក៏ដោយហើយមិនលំបាកតែខ្ញុំទេលំបាកតែអ្នកជុំវិញខ្លួនខ្ញុំទៀតដោយសារតែគ្រួសារខ្ញុំអត់សូវធូរធារទេពេលខ្លះក៏ខ្ញុំត្រូវជួយ support គ្រួសារខ្ញុំដែរអញ្ចឹងពេលហ្នឹងគឺពិបាកមែនតើពេលខ្ញុំពិបាកខ្លួនឯងអត់អីទេតែអ្នកជុំវិញខ្លួនខ្ញុំពិបាកហ្នឹងបានធ្វើឲ្យខ្ញុំប៉ុន្តែខ្ញុំជឿជាក់លើអាហ្នឹងខ្ញុំគិតថាយល់ខ្ញុំដឹងថាមានថ្ងៃមួយខ្ញុំនឹងធ្វើអាហ្នឹងបានព្រោះអីខ្ញុំស្រឡាញ់វាអញ្ចឹងខ្ញុំក៏ខំប្រឹងធ្វើសុខចិត្តបាត់ភ្នែកអត់មើលទូរលេខទេច្រើនឬក៏មិនច្រើនអត់ខ្វល់ធ្វើពិសោធន៍មើលតើគេចូលចិត្តអីជាងគេបន្ទាប់មកបានខ្ញុំរកឃើញអូឌីនមកខ្ញុំគាត់ចូលចិត្តមើល vlog ភាកច្រើនគឺគាត់ចូលចិត្តមើល vlog ហើយ vlog ហ្នឹង vlog អីពេលដែលខ្ញុំចេញក្រៅនៅជាមួយមិត្តភក្តិខ្ញុំជាមួយនឹងអ្នកជាទីស្រឡាញ់ខ្ញុំឬមួយក៏ខ្ញុំទៅដើរលេងនៅកន្លែងឆ្ងាយឬមួយក៏ខ្ញុំមានកន្លែងណាចង់បង្ហាញទៅឲ្យគាត់គឺគាត់ចូលចិត្តអាហ្នឹងអញ្ចឹងបានខ្ញុំរកឃើញអាហ្នឹងហើយបន្ទាប់មកខ្ញុំសាកទៀត reaction ក៏មានអ្នកចូលចិត្តមកបាយទៀតប៉ុន្តែខ្ញុំធ្វើជាលក្ខណៈ reaction លក្ខណៈកាត់ vlog ដើម្បីឲ្យវាមកវាបូកចូលគ្នាហ្មងខ្ញុំអាចធ្វើបានទាំងពីរខ្ញុំ vlog ចេញតាណាតណីអញ្ចឹងទៅខ្ញុំបកមកវិញខ្ញុំមកដល់ផ្ទះខ្ញុំកាត់ reaction អញ្ចឹងទៅអញ្ចឹងទៅវាលក្ខណៈថាខ្ញុំបូកបញ្ចូលលក្ខណៈថា fan base របស់ខ្ញុំ audience របស់ខ្ញុំឲ្យគាត់គឺគាត់បានទាំងពីរគាត់ចង់មើល vlog ក៏គាត់មានគាត់ចង់មើល reaction ក៏គាត់មានអញ្ចឹងទៅបានខ្ញុំរកឃើញអា formula ហ្នឹងសម្រាប់ខ្ញុំខ្លួនឯងផ្ទាល់អញ្ចឹងបានខ្ញុំធ្វើអញ្ចឹងទៅបានចង់និយាយថាអ្នកមើលខ្ញុំគាត់ក៏សប្បាយចិត្តខ្ញុំសប្បាយចិត្តនឹងធ្វើព្រោះអីទាំង reaction ទាំង vlog និយាយទៅ vlog ក៏ដូច reaction ដែរ
ខ្ញុំទៅកន្លែងថ្មីថ្មីមួយខ្ញុំទៅភោជនីយដ្ឋានមួយអញ្ចឹងទៅគឺខ្ញុំ reaction ទៅលើភោជនីយដ្ឋានហ្នឹង reaction ទៅលើម្ហូបហ្នឹងម្ហូបហ្នឹងឆ្ងាញ់អត់ឆ្ងាញ់ឬមិនឆ្ងាញ់ខ្ញុំឲ្យកំណត់របស់ខ្ញុំបើសិនមិនឆ្ងាញ់ទេអត់ឆ្ងាញ់បើថាឆ្ងាញ់ឆ្ងាញ់របៀបម៉េចគឺខ្ញុំបកស្រាយឲ្យបើថាអ្នកទាំងអស់គ្នាចង់សាកមកសាកចុះហ្នឹងហើយលក្ខណៈអញ្ចឹង reaction ទៅចម្រៀងទៅអីគឺដូចគ្នាអញ្ចឹងអញ្ចឹងបាន content ហ្នឹងគឺវាពីស្រៀងគ្នាអញ្ចឹងយើងអាចបូកចូលគ្នាបានអញ្ចឹងពេលដែលខ្ញុំបូកចូលគ្នាហ្នឹងបានខ្ញុំរកឃើញ audience របស់ខ្ញុំខ្ញុំដាក់ទៅគឺមានលទ្ធផលល្អយើងបាន positive feedback មកច្រើនគេចូលចិត្តច្រើនអញ្ចឹងទៅអាហ្នឹងបានខ្ញុំរកឃើញអត្តសញ្ញាណរបស់ខ្ញុំឃើញគឺខ្ញុំជា vlogger yeah អញ្ចឹង yeah អាហ្នឹងបានធ្វើឲ្យខ្ញុំរក audience មកខ្ញុំឃើញអញ្ចឹងគឺខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចនឹងរក audience ខ្លួនឯងមកឃើញដែរខ្ញុំសង្ឃឹមថាខ្ញុំនិយាយមិញទៅយល់ដល់ថាខ្ញុំនិយាយច្រើនណាស់មិញខ្ញុំអត់ដឹងនិយាយខ្លះទេនឹងហើយយល់មកតែខ្ញុំតែនិយាយទៅដឹងច្រើនហ្នឹងហ្មងហើយនឹងហើយអ្នកនរអគ្នាត្រូវចាំបំផុតគឺដូចមេកាម៉ានិយាយចឹងធ្វើតាមបេះដូងរបស់អ្នកទាំងអស់គ្នាមិនថាយើងធ្វើជា form of vlog reaction let's play ឬមួយជា cover song ក៏ដោយដោយវិទូគាត់ cover song គាត់អត់ cover តាមគេណាគាត់យកបត់គេគាត់យកមកដាក់ជានៃផ្សេងជា PUBG អញ្ចឹងផ្ទុះបែករបស់គាត់ចឹងទៅឃើញអត់មនុស្សចូលចិត្តឲ្យផុតអ្វីដែលថ្មីប៉ុន្តែមិនមែនអ្វីដែលថ្មីភ្លាវទេអ្វីដែលថ្មីដែលយើងស្រឡាញ់ពិតពិតយើងយកវាមកកែច្នៃដូចថាគឺយើងយកកែច្នៃយកពេជ្រយកមកកែច្នៃអញ្ចឹងវាដូចគ្នាអញ្ចឹងយើងត្រូវតែស្រឡាញ់យើងត្រូវតែធ្វើយើងត្រូវតែមានកំណត់ធ្វើឲ្យអស់ពីសមត្ថភាពកុំធ្វើលំលំដារ៉ាធ្វើឲ្យអស់ពីសមត្ថភាពបើសិនជាចង់ធ្វើវាទោះជាដួលប្រមាណដងក៏ដោយយើងត្រូវតែងើបវិញព្រោះអីអ្វីក៏ដោយបើសិនជាយើងតស៊ូយើងគុំតែបានជោគជ័យអត់មានរឿងអីមួយយើងធ្វើម្ដងពីរដងបានជោគជ័យទេរឿងអីក៏យើងត្រូវតេសត្រូវពិសោធន៍ត្រូវមើលតើអាណាដាក់ទៅដើរអាណាដាក់ទៅមិនដើរអាណាដែលខ្ញុំធ្វើកើតអាណាដែលខ្ញុំធ្វើមិនកើតអាហ្នឹងគឺយើងត្រូវតែពិសោធន៍ទាំងអស់តម្រាំតែយើងរកខ្លួនឯងឃើញតម្រាំតែយើងរក audience របស់យើងឃើញហ្នឹងហើយអញ្ចឹង yeah បន្តពីរក audience ខ្លួនឯងហើយសូមបន្ថែមបន្តិចទៀតបាទអានេះរឿង off topic បណ្ដែត្រូវ care ពី mental health ផងសុខភាពផ្លូវចិត្តរបស់យើងក៏សំខាន់ដែរផ្លូវកាយផ្លូវចិត្តសំខាន់ដូចគ្នាប៉ុន្តែផ្លូវចិត្តពេលដែលមើលយើងមិនមែនថាគាត់ចូលចិត្តយើងទាំងអស់ទេមានអ្នកស្អប់មានអ្នកចូលចិត្តអញ្ចឹងនឹងមានអា negative មានអា positive feedback ហ្នឹងពេលខ្លះវាអាចមាន negative ច្រើនអញ្ចឹងពេលដែលយើងចាប់ផ្ដើមដំបូងពេលដែលយើងមានអាហ្នឹងពេលខ្លះយើងទទួលអាហ្នឹងអត់បានទេបើសម្រាប់ខ្ញុំរងថ្ងៃខ្ញុំក៏នៅមានរឿង mental health problem ដែរដោយសារតែខ្ញុំ pass អារឿង hater រឿងអីខ្ញុំអត់ខ្វល់ទេនិយាយទៅ block ចោល report ហើយអញ្ចឹងអ្វីដែលខ្ញុំធ្វើឲ្យខ្ញុំពិបាកហ្នឹងគឺដោយសារតែខ្ញុំ overwork ខ្លួនឯងពេកខ្ញុំធ្វើការច្រើនពេកដល់ពេលដែលខ្ញុំធ្វើការច្រើនពេកធ្វើឲ្យខួរក្បាលខ្ញុំហ្នឹងគឺយូរទៅគិតតែពីការងារខ្ញុំបាត់ content របស់ខ្ញុំបាត់ពីអត្តសញ្ញាណរបស់ខ្ញុំថាហេតុអីបានខ្ញុំធ្វើវីដេអូនឹងមកហេតុអីបានវាធ្វើឲ្យខ្ញុំសប្បាយចិត្តបានហេតុអីបានធ្វើឲ្យខ្ញុំចង់ចែករំលែកទៅដល់អ្នកទាំងអស់គ្នាអញ្ចឹងពេលដែលអ្វីដែលខ្ញុំធ្វើហ្នឹងវាទៅជា business មួយដែរវាទៅជា career មួយដែរវាទៅជាលក្ខណៈថាការងាររបស់យើងមួយដែរធម្មតាយើងតែពាក្យការងារគឺយើងធ្វើអាហ្នឹងដើម្បីជីវិតយើងដើម្បីចិញ្ចឹមខ្លួនឯងហើយអញ្ចឹងវាតែងតែមានផលបាក់ដូច business ផ្សេងផ្សេងអញ្ចឹង YouTuber ក៏មិនខុសពីការរកស៊ីដែរអ្នកទាំងអស់គ្នាគឺបើសិនជាយើងអត់មាន skill ក៏យើងមិនអាចនៅក្នុង industry នឹងបានដែរអញ្ចឹងគឺវាពិបាកគឺវាមានចង់និយាយថាទុកធ្ងន់ទៅលើអាសុខភាពផ្លូវចិត្តយើងពេលដែលយើងមានភ្នែករាប់ម៉ឺនអ្នកដែលមើលមកយើងរហូតចាំមើលយើងពេលដែលយើងធ្វើខុសចាំកោះចាប់កំហុសយើងរហូតអញ្ចឹងពេលដែលយើងធ្វើអីអត់ចូលចិត្តអូម៉ាខ្ញុំដាក់ content មួយអញ្ចឹងទៅគេអត់ចូលចិត្តមកអញ្ចឹងវិញធ្វើយូរទៅគេធុញគេលែងមើលលែងអីអញ្ចឹងហើយដល់ពេលខ្ញុំចេះតែទទួលការងារមកចេះតែធ្វើយូរទៅ stress ទៅ stress ទៅរហូតដល់យប់មួយខ្ញុំមាន anxiety attack ហ្មងគេហៅថា panic attack គឺ day គឺអត់ដឹងខ្លួនហ្មងគឺហូរតែភ្នែកមកហើយមានអារម្មណ៍ថាភឺសបោដូចមកជុលចាក់ពេញខ្លួនហ្មងហើយដូចមានអារម្មណ៍ថាដូចអត់ហ៊ាន day ណាខ្លាច day ទៅអត់ហ៊ានអត់ងើបមកវិញដល់អញ្ចឹងទៅវាអារម្មណ៍ហ្នឹងគឺខ្ញុំពិបាកយល់មែនតើអញ្ចឹងដល់ពេលខ្ញុំមានអារម្មណ៍ហ្នឹងបានខ្ញុំដឹងថាសុខភាពផ្លូវចិត្តគឺវាសំខាន់ចឹងអ្នកនរគ្នាត្រូវតែ take care ខ្លួនឯងត្រូវជាពេលដែលធ្វើអីមួយត្រូវមានយល់មកឲ្យពេលដែលយើងរវល់ទោះរវល់យ៉ាងណាក៏ដោយគួរតែរកពេលសម្រាកខ្លួនឯងទាំងផ្លូវកាយនិងផ្លូវចិត្តយើងទៅកន្លែងណាស្អាតស្អាតទៅដើរលេងលំហែកាយយូរៗម្ដងចឹងទៅពេលដែលយើងមានអារម្មណ៍ថាយើង stress
ខ្វល់ពីការងារខ្វល់ពី channel ខ្លាំងពេកយើងដឹងតែខ្វល់ពី fan យើងតែយើងក៏ត្រូវខ្វល់ពីខ្លួនឯងដែរព្រោះអីបើយើងអារម្មណ៍អត់ល្អក៏យើងធ្វើចេញទៅអត់ល្អដូចគ្នាបាទអញ្ចឹង yeah take care of your audience and take care of yourself thank you Hello ឯងខំមើលម៉ោង4ម៉ោងដល់ហើយនេះបាទទីបងមិញអត់ដឹងហ្នឹងមិញ audience ក៏រោរោ audience 4ម៉ោង7 20ទីដែរអីមិនស្រួលបងអាហ្នឹងយាយយូរល្អយាយយូរល្អព្រោះវាជាការចែកចម្លែកមួយដែលខ្ញុំជឿជាក់ថាអ្នកដែលគាត់ចង់ដឹងគឺខមមិនសួរក៏មានពេលឆ្លើយដែរព្រោះអីពេលខ្លះវាងមើលអត់ឃើញពេលខ្លះទៅសំណួរវាច្រើនឬមិនដឹងឆ្លើយមួយណាមុនហ្នឹងហើយបងអញ្ចឹងការដែលចែកចម្លែកនេះគឺល្អមែនតើចំណេញទាំងអស់គ្នាបាទជាពិសេសអ្នកដែលចង់ចាប់ផ្ដើមធ្វើ vlog ក៏ដូចជាអ្នកដែលទើបតែចាប់ផ្ដើមហើយចង់បាន subscriber ច្រើនបាទព្រោះនៅក្នុង channel ណាក៏មានដូចផាន់បងដែរបងអើយជួយប្រម៉ូត channel ខ្ញុំផងយេយេយេបងអើយខ្ញុំ community មួយផង channel ណាគេក៏មានដែរអូច្រើនសំខាន់ឲ្យប្រម៉ូតទៅអីបើសិនជាប្រម៉ូតឲ្យយើងអត់មានអីឲ្យគេមើលយល់យល់ត្រូវហើយព្រោះថា audience ដែលយើងបង្កើតខ្លួនណាហើយនឹង audience ដែលយើងបានដោយការយើងហៅថាយើងបខំគេឲ្យ subscribe វាខុសគ្នាមែនទេហ្នឹងហើយអានឹងគឺយើងមួយតែឲ្យគេ100យើងមិនខំបខំគេមកត្រូវហើយត្រូវអូនឯងបងសួរដូចឆោតពេលដែលពិបាកចិត្តខ្លាំងបំផុតតើអ្វីទៅជាកត្តាលើកទឹកចិត្តយើងឲ្យយើងមានទឹកចិត្តធ្វើវិញមិនបាច់និយាយវិញឆ្ងាយយ៉ាត់យំតិចតិចបានតែតិចមកអានេះម្ដងហើយខ្ញុំរៀនទៅទូហោះហ្នឹងហើយឥឡូវហ្នឹងហើយបងគឺ comment គឺ comment ហើយនឹងអ្នកទាំងអស់គ្នាហ្នឹងហើយដែលគ្រប់ត្រួតខ្ញុំដែលតែងតែធ្វើឲ្យខ្ញុំទោះជាខ្ញុំ down យ៉ាងណាក៏ដោយពេលដែលខ្ញុំបើកវីដេអូមកមើល comment គឺធ្វើឲ្យខ្ញុំសើចហ្មងខ្ញុំគិតថាចម្លែកណាយើងគ្រាន់តែជាមនុស្សធម្មតាហេតុអីក៏គេចូលចិត្តយើងហេតុអីក៏គេស្គាល់យើងដូចមិត្តភក្តិអញ្ចឹងអញ្ចឹងវាអារម្មណ៍ហ្នឹងគឺពិសេសមែនតើអាហ្នឹងហីគឺជាអ្វីដែលធ្វើឲ្យខ្ញុំធ្វើដល់រាល់ថ្ងៃហើយមួយទៀតពេលដែលយើងទៅខេតទៅអីឬក៏ទៅក្រៅអីគេស្គាល់គេហៅគេស្រឡាញ់យើងអញ្ចឹងគឺមានអារម្មណ៍ថាពិសេសណាខ្ញុំគឺអាហ្នឹងដែលធ្វើឲ្យខ្ញុំគឺធ្វើម្ដងរាល់ថ្ងៃហ្នឹងហើយមួយទៀតក៏អ្នកជុំវិញខ្លួនខ្ញុំដែរគឺគាត់ support ខ្ញុំដូចគ្នាអញ្ចឹងគឺយេអរគុណទៅដល់អ្នកទាំងអស់គ្នាដល់ហើយអូនឯងទៅសើណាហ៊ានអានខមមិនអ្នកផ្សេងទៀតហ៊ានអានទេដូចមេកំាញ់ថាគុំអានខមមិនអានហើយចេះខ្ញុំដូចគ្នាខ្ញុំខមមិនយាយត្រង់បើខមមិនវាថា like 10,000 like អញ្ចឹង dislike 13ឯងចង់បោះក្បាលចង់បែកហ្នឹងហើយបងខ្ញុំដំបូងចឹងដូចគ្នាតែយូរយូរទៅដូចមុខយើងក្រាស់ទៅក្រាស់ទៅអញ្ចឹងដែរលែងលែងខ្វល់យូរយូរទៅណងអូខេអរគុណចាងរ៉េវិនហើយសង្ឃឹមថាអ្នកដែលទស្សនានៅទីនេះក៏ដូចជានៅតាមគេថានៅលើកញ្ចក់ Facebook នៅលើទូរស័ព្ទលើកុំព្យូទ័រទទួលបាននៅបទពិសោធន៍មួយដែលកម្ររកបានមែនតើហើយសង្ឃឹមថាអូននឹងជោគជ័យថ្ងៃក្រោយបាទអរគុណមក Golden Button Soon ណាសង្ឃឹមចឹងចោះសង្ឃឹមចឹងចោះបានហ្នឹងងល់គាត់ថាអាច10ឆ្នាំអីទៀតទេហ្នឹងហើយបងហ្នឹងហើយ10ឆ្នាំហ្នឹងហើយអរគុណច្រើនអូនសម្រាប់សិនហើយយើងនឹងមានកម្មវិធីតទៀតបាទសូមអរគុណបាទបាទ Okay, I'll go to Raven.